លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO នាថ្ងៃត្រង់ទី16កុម្ភៈនេះដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកង់ 105.5 105ពីចុច5ផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ាត់ 88 FM លោកខុនសាន់ស្នើឲ្យទីភ្នាក់ងារអង្គការសហប្រជាជាតិធ្វើសកម្មភាពស្របច្បាប់នៅកម្ពុជាយុវជននៅតែបារម្ភពាក្យចចាមអារ៉ាមថាក្រោយបោះឆ្នោតត្រៀមទិញអង្គរត្រីងៀតទុកគណៈបកទាំង 71 តើគណៈបកណាខ្លះនឹងចូលរួមប្រគួតប្រជែងការបោះឆ្នោតឃុំសង្កាត់កាសែតអាមេរិកចុះផ្សាយថារុស្ស៊ីដាក់ពង្រីមីស៊ីលរំលោភសិទ្ធិសញ្ញាគ្រប់គ្រងអាវុធព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើទៅទីភ្នាក់ងារអង្គការសហប្រជាជាតិដែលកំពុងប្រតិបត្តិការនៅកម្ពុជាសូមធ្វើសកម្មភាពស្របតាមច្បាប់កម្ពុជានិងស្របតាមធម្មនុញ្ញនៃអង្គការសហប្រជាជាតិលោកនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យទីភ្នាក់ងារអង្គការសហប្រជាជាតិទាំងអស់បន្តធ្វើជាមួយស្ថាប័នរបស់កម្ពុជាជឿជាក់គ្នាជៀសវាងការស្ដាប់សារព័ត៌មានដែលគ្មានប្រភពច្បាស់លាស់រីឯការជូនបន្ថែមដោយអឿនភិរា ការស្នើរបស់ប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាបែបនេះធ្វើឡើងនៅក្នុងជំនួបពិភាក្សាការងារជាមួយមន្ត្រីទីភ្នាក់ងារអង្គការសហប្រជាជាតិទាំងអស់ដែលកំពុងប្រតិបត្តិការងារក្នុងប្រទេសកម្ពុជា កាលពីរសៀលថ្ងៃទី15ខែកុម្ភៈក្រៅទៅពីសំណើខាងលើលោកហ៊ុនសែនបានស្នើដល់តំណាងទីភ្នាក់ងារអង្គការសហប្រជាជាតិពិនិត្យឡើងវិញក្នុងការបន្ថែមជំនួយហិរញ្ញវត្ថុលើការបនព្រៃឈើដែលកម្ពុជាមានគម្របព្រៃឈើយ៉ាងច្រើនដែលកំពុងជួយដល់បញ្ហាបំរែបំរួលអាកាសធាតុទន្ទឹមនឹងនោះលោកក៏បានស្នើឲ្យអង្គការសហប្រជាជាតិយកចិត្តទុកដាក់ឲ្យបានខ្ពស់ចំពោះវត្តមានយុទ្ធជនមកឃ្វាលរបស់កម្ពុជាដែលកំពុងបំរើបេសកកម្មអង្គការ
លោកស្រីក៏បានថ្លែងប្រាប់លោកហ៊ុនសែនពីសកម្មភាពទាំងឡាយរបស់អង្គការសហប្រជាជាតិដែលបានធ្វើការនៅកម្ពុជាកន្លងមកនិងកំពុងយកចិត្តទុកដាក់ក្នុងវិស័យមួយចំនួនដូចជាវិស័យសេដ្ឋកិច្ចកសិកម្មការអភិវឌ្ឍធនធានមនុស្សការកសាងសមត្ថភាពបម្រើបម្រួនអាកាសធាតុការប្រើប្រាស់ថាមពលប្រកបដោយប្រសិទ្ធភាពនិងបញ្ហាសំរាមរឹងរាវការអភិវឌ្ឍវិស័យសុខាភិបាលនិងវិធានការទប់ស្កាត់គ្រោះមហន្តរាយជាដើមគួរក៏សម្គាល់ថាការស្នើរប
ជាមួយរដ្ឋាភិបាលហើយត្រូវជាវៀងសកម្មភាពណាមួយដែលប៉ះពាល់ដល់ទំនាក់ទំនងនេះមន្ត្រីរដ្ឋការអន្តរជាតិមន្ត្រីជ្រើសជ្រើសចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងបទដ្ឋាននៃប្រតិបត្តិការសម្រាប់រដ្ឋការអន្តរជាតិបានកំណត់ថាមន្ត្រីរដ្ឋការអន្តរជាតិទាំងអស់មានកាតព្វកិច្ចត្រូវរក្សាទំនាក់ទំនងដ៏ល្អបំផុតជាមួយរដ្ឋាភិបាលហើយត្រូវជាវៀងសកម្មភាពណាមួយដែលប
មិនអាចទទួលយកបានឡើយនាយកអំពីគណៈបកនយោបាយនៅកម្ពុជាគណៈបកនយោបាយចំនួន71ដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃតើនឹងមានគណៈបកនយោបាយចំនួនប៉ុន្មានដាក់ពាក្យចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គណៈកាប្រឆេទសម្រាប់ដាក់ពាក្យប្រកួតប្រជែងការបោះឆ្នោតដែលនៅសល់តែកន្លះខែជាងទៀតតែប៉ុណ្ណោះសេងបារាំងជូនព័ត៌មានពិស្ដាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនឹងបើកកិច្ចប្រជុំដើម្បីធ្វើបច្ចុប្បន្នភាពព័ត៌មានទាំងឡាយពាក់ព័ន្ធដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី20ខែកុម្ភៈ
ខណៈដែលថ្ងៃដាក់ពាក្យចូលរួមប្រកួតប្រជែងការបោះឆ្នោតរបស់គណៈបកនយោបាយកាន់តែខិតគិតជិតមកដល់ថ្ងៃទី3ដល់ថ្ងៃទី5ខែមីនាជាថ្ងៃដែលកោជបកំណត់ការបដិឆេទទួលពាក្យគណៈបកនយោបាយដែលបានដាក់ពាក្យចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017ក្នុងនោះប្រសិនបើគណៈបកនយោបាយណា មិនបានមកដាក់ពាក្យតាមការកំណត់របស់គូចបនោះទេនឹងចាត់ទុកជាអាសាបងលោកហុងពុធានអ្នកនាំពាក្យគូចបបានបញ្ជាក់ថាមានគណៈបកនយោបាយចំនួន76ហើយដែលបានចុះបញ្ជីនៅក្រសួងហាផ្ទៃប៉ុន្តែលោកមិនអាចប៉ាន់ប្រមាណថានឹងមានគណៈបកប៉ុន្មាននោះទេដែលចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះ ថ្ងៃទី3ដល់ថ្ងៃទី5អញ្ចឹងយើងយល់ថាថ្ងៃទី5យើងដឹងចំនួនគណៈបកដែលបានដាក់ពាក្យគួតប្រជែងហ្នឹងប៉ុន្តែឥឡូវខ្ញុំជម្រាបប្រធានទៀតថានៅក្រសួងមកស្ទីលោកបានផ្សព្វផ្សាយថាមានគណៈបកចំនួន ចំណែកការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រនិងប្រព្រឹត្តទៅនៅឆ្នាំ2018នាយមពីការយល់ឃើញរបស់យុវជនពាក់ព័ន្ធទៅនឹងរឿងនយោបាយវិញម្ដងតាមការសង្កេតឲ្យតែក្រោយពេលបោះឆ្នោតមួយថ្ងៃពលគឺនៅពេលមិនទាន់ប្រកាសលទ្ធផលតែងតែលឺនៅពាក្យចចាមអារ៉ាមថាត្រូវទិញអង្គមីកញ្ចប់ឬក៏ត្រីងៀតដើម្បីត្រៀមទុក ពាក្យចចាមអារ៉ាមនេះបានបង្កឲ្យយុវជនមានការភ័យខ្លាចនិងព្រួយបារម្ភយ៉ាងខ្លាំងនេះជាការលើកឡើងរបស់យុវជននៅក្នុងកិច្ចសន្ទនាស្ដីពីសន្តិសុខសម្រាប់យុវជនក្នុងការចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នៅថ្ងៃទី16កុម្ភៈសាវិសារីការព័ត៌មានពិស្ដាយុវជននៅតែបង្ហាញក្តីព្រួយបារម្ភចំពោះពាក្យចចាមអារ៉ាមនិងការគំរាមកំហែងផ្សេងៗនៅក្រោយថ្ងៃបោះឆ្នោត ដែលតែងតែលើកឮថាត្រូវត្រៀមទិញអង្គត្រីងៀតឬមីកញ្ចប់ទុកព្រោះអាចនឹងមានស្ថានភាពអសន្តិសុខណាមួយកើតឡើងជាយថាហេតុក្តីព្រួយបារម្ភរបស់យុវជននេះត្រូវបានលើកឡើងនៅក្នុងកិច្ចសន្ទនាយុវជនស្ដីពីសន្តិសុខសម្រាប់យុវជនក្នុងការចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017រៀបចំឡើងដោយសម្ព័ន្ធយុវជនដើម្បីឯកភាពនិងអភិវឌ្ឍនាថ្ងៃទី16ខែកុម្ភៈនេះ លោកមិនស៊ីថាអនុប្រធាននាយកដ្ឋានកិច្ចការរដ្ឋបាលក្រុងស្រុកឃុំសង្កាត់នៃក្រសួងហាផ្ទៃបានបញ្ជាក់ថាចំពោះព្រឹត្តិការណ៍ក៏ដូចជាពាក្យចចាមអារ៉ាមទាំងនេះយើងមិនអាចកំណត់បានថាវាកើតឡើងនៅពេលណាទេហើយយើងក៏មិនបានត្រៀមខ្លួនដែរថាវានឹងកើតឡើងដែរជួនកាលនៅសុកសុកវាក៏លេចចេញមកតែម្ដង ជាមួយគ្នានេះលោកមិនស៊ីថាក៏បានលើកជាឧទាហរណ៍ដោយកាលពីអំឡុងក្រោយបោះឆ្នោតឆ្នាំ2013រួមនឹងពាក្យចចាមអារ៉ាមរឿងជំងឺសាដែលតម្រូវឲ្យទិញសណ្ដែកខៀវមកធ្វើបង្អែមបរិភោគនៅពាក់កណ្ដាលយប់ជាដើមតែយ៉ាងណាក៏ដោយប្រជាពលរដ្ឋទាំងអស់ត្រូវតែមានស្មារតីតាមដានគិតនិងពិចារណាឲ្យបានល្អិតល្អន់ហើយសម្រាប់អ្នកដែលបំពងព័ត៌មានឬក៏ផ្សព្វផ្សាយនៅពាក្យចចាមអារ៉ាមមិនពិតទាំងនេះគឺជាបលល្មើសដែលនឹង
ហើយអំណឹកវាជាអង្គរក្នុងច្បាប់បាទតាមច្បាប់ពីរកគឺតាមពីរកគឺបុគ្គលដែលបំពេញមានពលផលបាទចូលទៅក្នុងពលផលនេះអាចចូលទៅក្នុងទូរកម្មវិធីអានេះគឺថាទៅមុខទៀតអាចទៅគួរលើកបន្តិចថាអំឡុងពេលក្រោយការបោះឆ្នោតមួយថ្ងៃការពីឆ្នាំ2013គណៈភ្នំពេញបានក្លាយជាទីកន្លែងស្ងាត់ជ្រងំភោជនីយដ្ឋានហាងលក់ទំនិញនិងផ្ទះប្រជាពលរដ្ឋមួយចំនួនក៏ត្រូវបានបិទទ្វារផងដែរក៏ព្រោះតែមានការភ័យខ្លាចពីចចាមអារាមទាំងនោះ
ប្រសិទ្ធភាពបានសម្រេចនឹងបើកកិច្ចប្រជុំពេញអង្គវិសាមញ្ញមួយនៅថ្ងៃទី26ខែកុម្ភៈដែលមានអនុម័តលើសេចក្តីស្នើសន្តានកម្មច្បាប់ស្តីពីគណៈបកនយោបាយការសម្រេចនេះគឺបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី15ខែកុម្ភៈដោយពិភាក្សាអំពីរបៀបវារៈខាងលើនេះនេះបើតាមការអះអាងពីលោកឈៀងវុនអ្នកនាំពាក្យរដ្ឋសភាសំណើសុំធ្វើវិសោធនកម្មច្បាប់ស្ត
ជួននយោបាយជាកំសួលដល់អាជីពអ្នកវិភាកម្ដៅនយោបាយនៅកម្ពុជាកំពុងពុះកញ្ជ្រោលឡើងកម្ដៅជាបន្តបន្ទាប់ជាធម្មតាទៅហើយក្នុងកលតិសៈតាមតឹងមីក្រូរបស់អ្នកសារព័ត៌មានគឺជាឧបករណ៍ស្រង់សម្ដីគំនិតការយល់ឃើញរបស់អ្នកវិភាកទៅផ្សព្វផ្សាយជូនសាធារណជនក្នុងបំណងផ្ដល់ព័ត៌មានផ្ដល់ជាគំនិតជូនជាយោបល់ក៏ប៉ុន្តែប្រសិនការបញ្ចេញយោបល់នោះប៉ះពាល់ដល់ភាគីនយោបាយណាមួយជាពិសេសជាអ្វីដែលអ្នកនយ
ដែលមានការប្រឈមមុខនឹងការបរិហាកេគឺជាដើមចំបង្កវិវាទដល់អ្នកនយោបាយនិងអ្នកវិភាគលោកលោកស្រីនិងកញ្ញានឹងបានស្ដាប់បន្ថែមនៅក្នុងនីតិហេតុការណ៍សំខាន់ជុំវិញប្រធានបទនេះដែលរៀបចំជូនដោយខាត់សុធីនាពេលបន្តិចទៀត ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ VAYO FM បញ្ចប់ព័ត៌មាននយោបាយដល់នាយកអំពីធនាគារជាតិកម្ពុជាវិញម្ដងធនាគារជាតិនៃកម្ពុជាថាគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុជាគ្រឹះស្ថានឯកជនអតិថិជនខ្ចីគឺត្រូវសងមានជនខលខូចមួយចំនួនបានឃោសនាបោកបញ្ឆោតសាធារណជនថាគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុជារបស់រដ្ឋហើយបើខ្ចីលុយមិនបាច់សងបំណុលនោះវិញក៏បានដែរក៏ប៉ុន្តែធនាគារជាតិបញ្ជាក់ថាគ្រឹះស្ថានទាំងនោះជាគ្រឹះស្ថានឯកជនហើយរាល់ការខ្ចីប
ngày tì đập bồn cùng phép chân nằm bì bọn đập rằm bí. Bạn chênh sẽ gây bọc cả bọn đầm miền mũi đầy bì cả bằng chế át tạ sản nhãn rồi bọc cử sật thán. Thờ nia kia nâng hề rành và thọ thá chia cử sật thán ai kỳ chún. Hai cực át tệ thị chún tiền ớt đạc chay lùi bì thờ nia kia nâng cử sật thán tiền nút. Trời xong trò lọp vinh tam lẹ khẳng. Cả chênh sẽ gây bọc cả bài bình ní, đời xa cần lo mốc miền chân khờ khôi mùi chùm nuốn. Bạn khô xa nạ bọc bằng cháu xa thì là nạ chùn thá, cứ sát thàn thờ nề kia nâng hệ rành vật thổ chìa rộp bỏ rốt. Hồi bạc cháy lùi mình bạch xong bòm nón nụ huynh của bạn đài. Đối chân này thờ nề kia chết này Campuchia, chênh nơi sẽ gây bọc cả ní, bọc cả khô xa nạ bài bình ní thư ai xa thì là nạ chùn mùi chùm nuốn dồn trở lắm. Nâng ách bằng co chìa Paul Papol đo cả áp phí vót vì xây micro hệ rành vật thổ. Đại là cầm phung đa tùa dàng xâm khăn khăn ông ca lược tùy chìa phía bộ nữ, nâng cách bằng thói phía cây cỏ rộ bỏ bỏ chìa bộ rốt tam chùn ở bọt. Thổ nề kia chết này Campuchia bàn mình chạy thá, cử sát thàn thổ nề kia nâng hệ rành vật thổ tiền ớt chia cử sát thàn ai kỳ chún. Đại là đồng rớt ai ạ tệ thị chún cử rộp tam vào bộ thọ ân ở tiến, cháy hói trâu xong trò lọc vinh tam lẹ khánh đại bàn chạy. Khăn ông cả lần này ạ tệ thị chún cháy đại mình bàn xong trò lọc vinh, nẹ đại là tờ tùa rộng Paul Papol kháng cư mình trăm tay chia phía tuần nực vào nổ tế, tay thang tiền Papol đo nẹ đạ prạ bà nhà tiệt phòng. Đối chân hệ đầm bây ca bí ạ thạ bà giói xa thị rần nạ chún, chia bí xế nẹ đạ bà bà nhá xâm đáy rẽ xa nì ròn tà rạp hiếp nây ca áp bí vót vi xây thờ nìa kia. Cậu đôi chìa ca bùng rưng chùm nưa tục chất rô bò xa thị rần nạ chún mọc lưu vi xây thờ nìa kia chết nây Campuchia bàn xâm rách oi cụp cử sát thàn thờ nìa kia, nâng hề ranh vật thọ nâng bà tệ bạch có ân ở tiên chùn ở bót. Anu vót nơi vị thiên ca mùi chùm nuồn. Tì mùi bần thaym lơ xa lạ dì hào rô bọc luôn nơi bịa thá cử sát thàn ai kỳ chùn. Tì bí đã bằng hai nơi xa lạ xa nhà cử sát thàn ai kỳ chùn. Nơi tì tăng xóm sróp nông xa nạ ca rô bọc luôn. Đại là tệ thệ chùn nghi sru mơ khởi. Tì bấy bằng rừng ca anu vót krom pro tệ bắt rô bọc cử sát thàn thờ nìa kia nâng hề ranh vật thọ. Pẹ bọn nâng kết ca ca bìa à tệ thệ chún. Ca áo cháy miên phiếp tờ tùa khâu trấu, đâm la phiếp. Lẹ khăn cháy nâng ca sạc xa âm pi lật tờ phiếp xong rô bọc à tệ thệ chún. Ôi ban chấp bạc lúa môn nâng bắt đòi ân ở tiền.
ទី4អប់រំបុគ្គលិករបស់ខ្លួនជាពិសេសបុគ្គលិកផ្នែកអនុទានឲ្យបញ្ឈប់រាល់សកម្មភាពគៀបសង្កត់ដោយគ្មានវិជ្ជាជីវៈក្នុងការទារប្រាក់ទី5សមាគមធនាគារនៅកម្ពុជាសមាគមហិរញ្ញវត្ថុកម្ពុជានិងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទាំងអស់ត្រូវសហការតាមដាននៅការអនុវត្តវិធានការខាងលើឲ្យបានខ្ជាប់ខ្ជួននិងទី6សមាគមធនាគារនៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាត្រូវមានផែនការរៀបចំឯកសារផ្សព្វផ្សាយនៅខ្លឹមសារខាងលើនេះឲ្យបានច្បាស់លាស់ស្របពេលដែលកំណើនភ្ញៀវទេសចរមានការកើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំកម្ពុជាបានរៀបចំនៅផែនការយុទ្ធសាស្ត្រដើម្បីធ្វើយ៉ាងណាអាចទទួលទេសចរអន្តរជាតិបានយ៉ាងតិច7លាននាក់នៅឆ្នាំ2020សេងបារាំងរាយការណ៍ព័ត៌មានបន្ថែមតាមការព្យាករណ៍ឆ្នាំ2020កម្ពុជានឹងអាចទទួលទេសចរអន្តរជាតិបានយ៉ាងតិច7លាននាក់និងទាក់ទាញទេសចរចិនឲ្យបានយ៉ាងតិច2លាននាក់នេះបើតាមការបញ្ជាក់ពីក្រសួងទេសចរក្រោយពីជួបពិភាក្សាជាមួយក្រុមប្រតិភូវិនិយោគចិនចំនួន17រូបអំពីគម្រោងវិនិយោគដ៏ធំតាក់ទងទៅនឹងវិស័យទេសចរណ៍នៅកម្ពុជាកាលពីរសៀលថ្ងៃទី15ខែកុម្ភៈជាក់ស្ដែងឆ្នាំ2016កន្លងមកនេះកម្ពុជាទទួលបានទេសចរអន្តរជាតិចំនួន5លាននាក់កើនឡើង 5% បើធៀបទៅនឹងឆ្នាំ2015ក្នុងនោះទទួលទេសចរចិនបានចំនួន83ម៉ឺននាក់ស្ថិតក្នុងលំដាប់ទី2នៃទីផ្សារទេសចរសំខាន់ៗទាំង10មួយយ៉ាងវិញទៀតដើម្បីសម្រេចតាមផែនការនេះក្រសួងទេសចរបានរៀបចំផែនការយុទ្ធសាស្ត្រអភិវឌ្ឍទេសចរ2012ដល់2020នៃទីផ្សារទេសចរកម្ពុជានឹងដាក់ចេញនៅផែនការយុទ្ធសាស្ត្រទាក់ទាញទេសចរចិននិងទីផ្សារស្ដីពី China Ready យ៉ាងណាក៏ដោយក្រសួងទេសចរថាដើម្បីទាក់ទាញទេសចរអន្តរជាតិមកទស្សនាកម្ពុជាឲ្យបានកាន់តែច្រើនទាមទារឲ្យមានការបង្កើតនឹងអភិវឌ្ឍផលិតផលទេសចរថ្មីៗជាច្រើនទៀតហើយការងារនេះចាំបាច់ត្រូវមានការវិនិយោគពីបរទេសពិសេសពីប្រទេសចិនលើវិស័យទេសចរមានដូចជាមជ្ឈមណ្ឌលកំសាន្តទេសចររមណីយដ្ឋានទេសចរសណ្ឋាគាររីសតភោជនីយដ្ឋានកន្លែងទិញទំនិញជាដើមដោយទីផ្សារការងារនៅកម្ពុជាមិនទាន់មានភាពទូលាយរួមនឹងបញ្ហាជីវភាពផងនោះទើបធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាច្រើនបានសម្រេចចិត្តធ្វើការចំណាក់ស្រុកទៅបានសម្រេចចិត្តចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសយ៉ាងណាមិញបើតាមការបញ្ជាក់ពីរដ្ឋមន្ត្រីក្រសួងការងារឲ្យដឹងថាក្នុងឆ្នាំ2016កន្លងទៅគឺពលករពលករនីខ្មែរជាង1លាន1សែននាក់បាននឹងកំពុងរស់នៅនិងធ្វើការនៅក្រៅប្រទេសសាវិសារាយការណ៍ព័ត៌មានបន្ថែមនៅក្នុងឆ្នាំ2016ប្រជាពលរដ្ឋខ្មែរចំនួន1លាន1សែន5ម៉ឺននាក់បាននឹងកំពុងតែរស់នៅនិងធ្វើការស្របច្បាប់នៅក្រៅប្រទេសនេះបើតាមការបញ្ជាក់ពីលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានថ្លែងបញ្ជាក់នៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រចាំឆ្នាំ2016និងលើកទីដៅការងារឆ្នាំ2017នាថ្ងៃទី15ខែកុម្ភៈនេះនៅទីស្តីការក្រសួងការងារលោករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាពលករពលករនីដែលកំពុងបម្រើការងារនៅក្រៅប្រទេសទាំងនោះរួមមានប្រទេសថៃកូរ៉េម៉ាឡេស៊ីជប៉ុននិងប្រទេសសិង្ហបុរីជាដើមដែលសម្រាប់ការផ្គត់ផ្គង់សេដ្ឋកិច្ចមកក្រុមគ្រួសារនៅឯស្រុកកំណើតវិញគឺមានប្រមាណជាង1លាន7សែនដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំលោកអសំហេងគឺមានប្រសាសន៍បន្តទៀតថាក្រៅពីការជួយសម្រួលបញ្ហាជីវភាពក្រុមគ្រួសាររបស់ខ្លួននៅឯប្រទេសកម្ពុជាពលករខ្មែរទាំងនោះក៏ទទួលបាននៅជំនាញវិជ្ជាជីវៈពេលត្រឡប់មកកាន់ស្រុកកំណើតវិញផងដែរយ៉ាងណាក៏ដោយតកតងទៅនឹងពលករខ្មែរទៅបម្រើការងារនៅក្រៅប្រទេសនេះពួកគេក៏មានបញ្ហាប្រឈមមួយចំនួនផងដែរដូចជាបញ្ហាគ្រោះថ្នាក់ពេលបំពេញការងារបញ្ហាសុខភាពដែលឈានដល់ការស្លាប់បាត់បង់ជីវិតក៏តែងតែកើតមានឡើងជារឿយៗផងដែរពិសេសគឺពលករដែលរស់នៅក្នុងប្រទេសកូរ៉េនេះបើតាមការបញ្ជាក់ពីពលករខ្មែរនៅលើបណ្ដាញសង្គមសូមបញ្ជាក់ថាក្នុងចំណោមបណ្ដាប្រទេសខាងលើថៃគឺជាប្រទេសដែលមានពលករពលករនីខ្មែរច្រើនជាងគេដែលបានទៅធ្វើការនៅទីនោះដែលមានចំនួនជាង1លាន6ម៉ឺននាក់នៅក្នុងនោះក៏មានប្រជាពលរដ្ឋខ្មែរប្រមាណជា36ម៉ឺននាក់មិនទាន់មានឯកសារត្រឹមត្រូវក្នុងការបំពេញការងារនៅទីនោះនៅឡើយនេះបើតាមការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងការងារកាលពីពេលថ្មីៗនេះព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិម
ិនទាន់មានផុសតាងមកបញ្ជាក់ទេហើយក៏មិនទាន់ដឹងពីមូលហេតុដែរជំវិញការស្លាប់របស់បងប្រុសមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនក៏ប៉ុន្តែសម្រាប់អាមេរិកវិញគឺបានដាក់ការសង្ស័យថាការស្លាប់នេះគឺមានការជាប់ពាក់ព័ន្ធនឹងកូរ៉េខាងជើងពេញភេងរាយការណ៍ព័ត៌មានបន្ថែមបន្ទាប់ពីការស្លាប់របស់បរិសុទ្ធវ័យ46ឆ្នាំម្នាក់ឈ្មោះគីមជុងណាំដែលត្រូវជាបងប្រុសបង្កើតរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនមូលហេតុពិតប្រាកដនៅមិនទាន់មានការបកស្រាយទេលោកគីមចុងណាមត្រូវបានគេធ្វើឃាតនៅក្នុងប្រទេសម៉ាឡេស៊ីកាលពីព្រឹកថ្ងៃទី13កុម្ភៈជំវិញករណីនេះរដ្ឋាភិបាលអាមេរិកជឿជាក់ថាជាស្នាដៃរបស់ក្រុមចារកម្មកូរ៉េខាងជើងទទួលបញ្ជាឲ្យទៅសម្លាប់លោកគីមចុងណាមនៅក្នុងប្រទេសម៉ាឡេស៊ីនេះបើតាមប្រភពពីរដ្ឋាភិបាលអាមេរិកបានបញ្ជាក់កាលពីថ្ងៃទី14កុម្ភៈបើទោះបីជាមិនទាន់មានការកំណត់ជាក់លាក់ពីការស្លាប់ប៉ុន្តែវាជាអំពើឃាតកម្មថ្មីមួយទៀតដែលកូរ៉េខាងជើងបានសម្លាប់បំបត្តិមាត់អ្នកដែលប្រឆាំងនឹងរដ្ឋាភិបាលអ្នកដែលចង់គំរាមកំហែងអំណាចមេដឹកនាំនេះបើតាមប្រភពពីអាមេរិកដែលមិនបញ្ចេញឈ្មោះលោកគីមចុងណាមធ្លាប់ទាស់តែនឹងលោកគីមចុងអ៊ុនហើយលោកបានចំណាយពេលរស់នៅក្រៅទឹកដីកូរ៉េខាងជើងជាច្រើនឆ្នាំលោកថែមទាំងបាននិយាយជាសាធារណៈប្រឆាំងការគ្រប់គ្រងរបស់ក្រុមគ្រួសារលោកនៅកូរ៉េខាងជើងផងដែរចំណែកឯប៉ូលីសម៉ាឡេស៊ីវិញនិយាយថាការស្លាប់របស់លោកគីមចុងណាមនៅមិនទាន់ដឹងមូលហេតុប៉ុន្តែត្រូវតែស៊ើបអង្កេតករណីនេះប៉ូលីសម៉ាឡេស៊ីបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters ថារហូតមកដល់ពេលនេះមិនទាន់រកឃើញជនសង្ស័យណាម្នាក់ឡើយក៏ប៉ុន្តែយើងចាប់ផ្ដើមស៊ើបអង្កេតហើយកំពុងស្វែងរកដានដែលអាចបញ្ជាក់ពីឃាតកម្មនេះបានសូមបញ្ជាក់ថាតាមសម្ដីមន្ត្រីប៉ូលីសម៉ាឡេស៊ីលោកគីមចុងណាមគ្រងធ្វើដំណើរទៅទីក្រុងម៉ាកាវនៅថ្ងៃ13កុម្ភៈប៉ុន្តែលោកចាប់ផ្ដើមមានអាការៈមិនស្រួលមុនចេញដំណើរនៅអាកាសយានដ្ឋានក្នុងក្រុងកូឡាឡាំពួរហើយក៏ស្រែកហៅជំនួយភ្លាមៗលោកត្រូវបានបញ្ជូនទៅពិនិត្យនៅគ្លីនិកក្នុងអាកាសយានដ្ឋានប៉ុន្តែដោយសារមិនធូរស្បើយលោកត្រូវបានបញ្ជូនបន្តទៅមន្ទីរពេទ្យលោកគីមចុងណាមក៏ស្លាប់នៅក្នុងរថយន្តសង្គ្រោះបន្ទាន់ខណៈកំពុងធ្វើដំណើរទៅមន្ទីរពេទ្យស្ថានភាពនេះប្រភពពីរដ្ឋាភិបាលអាមេរិកថាលោកគីមចុងណាមត្រូវបានគេបំពុលក្រុមធ្វើសកម្មភាពអាចប្រើឧបករណ៍ណាមួយដើម្បីបំពុលលោកគីមចុងណាមចំណែកទូរទស្សន៍កូរ៉េខាងត្បូងវិញថាលោកគីមចុងណាមត្រូវបានបំពុលឲ្យស្លាប់ដោយប្រើម្ជុលធ្វើឡើងដោយស្ត្រីពីរនាក់ជឿជាក់ថាជាចារកម្មកូរ៉េខាងជើងហើយក៏ជិះរថយន្តឈ្នួលធ្វើដំណើរចេញបាត់ទោះជាមានការសន្និដ្ឋានបែបនេះមូលហេតុពិតប្រាកដត្រូវរង់ចាំការស៊ើបអង្កេតរកផុសតាងមកបញ្ជាក់សិនដែរតាមសន្ធិសញ្ញាគ្រប់គ្រងអាវុធចុះកាលពីឆ្នាំ1987រុស្ស៊ីត្រូវបានហាមឃាត់រាល់ការធ្វើតេស្តមីស៊ីលរយៈចម្ងាយមធ្យមក៏ប៉ុន្តែរុស្ស៊ីបានដាក់ពង្រាយមីស៊ីលប្រភេទនេះដោយស្ងាត់ស្ងាត់រំលោភលើអ្វីដែលបានព្រមព្រៀងនេះបើតាមសារព័ត៌មានអាមេរិកពេញភេកលំអិតព័ត៌មានជាថ្មីម្ដងទៀតសារព័ត៌មាន New York Times របស់អាមេរិកបានចេញផ្សាយកាលពីថ្ងៃ14កុម្ភៈថារុស្ស៊ីបានដាក់ពង្រាយប្រភេទមីស៊ីលថ្មីរបស់គេរំលោភលើសន្ធិសញ្ញាគ្រប់គ្រងអាវុធជាមួយនឹងអាមេរិកការដាក់ពង្រាយមីស៊ីលប្រភេទថ្មីនៃក្រុមមីស៊ីលរយៈចម្ងាយមធ្យមបាញ់ពីដីឡើងលើអាកាស SSC-8 បានបង្ហាញឲ្យឃើញពីបញ្ហាប្រឈមជាមួយប្រធានាធិបតីថ្មីអាមេរិកលោកដូណាល់ត្រាំនិងអាចមានបញ្ហាកើតឡើងលើទំនាក់ទំនងជាមួយនឹងអាមេរិកផងដែរដកស្រង់សម្ដីមន្ត្រីរដ្ឋាភិបាលអាមេរិកសារព័ត៌មានបានចុះផ្សាយថារុស្ស៊ីពេលនេះបានដាក់ពង្រាយមីស៊ីលនៅកងវរៈស្នាតូចចំនួន2មួយកន្លែងគឺនៅតំបន់ភាគខាងត្បូងនៃប្រទេសរុស្ស៊ីនិងមួយកន្លែងទៀតបានផ្លាស់ប្ដូរទីតាំងកាលពីខែធ្នូទៅដាក់នៅមូលដ្ឋានប្រតិបត្តិការផ្សេងទៀតនៅក្នុងប្រទេសរុស្ស៊ីដូចគ្នាសូមបញ្ជាក់ថារដ្ឋាភិបាលអាណត្តិមុនរបស់លោកបារ៉ាអូបាម៉ានៃសហរដ្ឋអាមេរិកបានចោទប្រកាន់រុស្ស៊ីក្នុងឆ្នាំ2014ថាបានធ្វើតេស្តមីស៊ីលប្លង់ប្រភេទថ្មីនេះរំលោភលើសន្ធិសញ្ញាឆ្នាំ1987នៅក្នុងឆ្នាំ1987អតីតប្រធានាធិបតីអាមេរិកលោករ៉ូណាល់រីហ្គឹននិងមេដឹកនាំសហភាពសូវៀតបានចុះហត្ថលេខាលើសន្ធិសញ្ញាគ្រប់គ្រងអាវុធនុយក្លេអ៊ែរកម្រិតមធ្យមតាមសន្ធិសញ្ញាដែលបានព្រមព្រៀងរុស្ស៊ីត្រូវបានហាមឃាត់រាល់ការធ្វើតេស្តមីស៊ីលរយៈចម្ងាយមធ្យមមានមូលដ្ឋាននៅលើដីលោកប្រអូបម៉ាក៏បានព្យាយាមបញ្ចុះបញ្ចូលឲ្យទីក្រុងមូស្គូកែតម្រូវកំហុសឆ្គងរបស់ខ្លួនខណៈមីស៊ីលនៅតែស្ថិតនៅក្នុងដំណាក់កាលធ្វើតេស្តក៏ប៉ុន្តែរុស្ស៊ីរយៈពេលកន្លងមកនេះមិនបានឆ្លើយតបទេបច្ចុប្បន្នរុស្ស៊ីបានដាក់ពង្រាយប្រព័ន្ធមីស៊ីលថ្មីនេះដោយសម្ងាត់ទៀតព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VAYO FM
ជាងពីប្រទេសទូគីវិញម្ដងក្នុងយុទ្ធនាការប្រឆាំងភេរវកម្មដែលធ្វើឡើងទូទាំងប្រទេសកងកម្លាំងទូគីបានឃាត់ខ្លួនមនុស្សជាង 800នាក់សង្ស័យពាក់ព័ន្ធនឹងក្រុមសកម្មប្រយុទ្ធពេលកាការក្រុមនេះត្រូវទូគីចាត់ទុកជាក្រុមភេរវករតែងបង្កចលាចលនៅក្នុងប្រទេសពេញផែងរាយការណ៍ព័ត៌មានពុស្ដាអញ្ញាធរទូគីបានឃុំខ្លួនមនុស្ស 839នៅទូទាំងប្រទេសនេះបើតាមការបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍យុទ្ធនាការបង្ក្រាបក្រុមភេរវករនេះធ្វើឡើងនៅក្នុងខេត្តចំនួន 35ផ្សេងគ្នានៅក្នុងនោះមានរដ្ឋធានីអង្ការ៉ាអាដាណាម៉ូស៊ីនកុនយ៉ានិងអានតាលីយ៉ាផងដែរយ៉ាងហោចណាស់ជនសង្ស័យ86នាក់ត្រូវបានឃុំខ្លួនកាលពីថ្ងៃទី14កុម្ភៈខណៈដែលជនសង្ស័យផ្សេងទៀតត្រូវបានឃុំខ្លួនកាលពីថ្ងៃទី13កុម្ភៈ នៅក្នុងចំណោមអ្នកចាប់ខ្លួនក៏មានក្មួយប្រុសនៃអភិបាលខេត្តអាក្រីផងដែរបើតាមសេចក្តីថ្លែងការណ៍ក្រុមធ្វើប្រតិបត្តិការបានធ្វើសកម្មភាពដើម្បីឆ្លើយតបទៅនឹងមន្ត្រីជាន់ខ្ពស់នៃក្រុមគណៈបកពលកកខឺតដែលបញ្ជាឲ្យក្រុមសកម្មប្រយុទ្ធបើកការវាយប្រហារដែលគេចាត់ទុកថាជាការប្រយុទ្ធដើម្បីការពារខ្លួនសូមរំលឹកថាក្រុមគណៈបកពលកកខឺតឬ PKK ត្រូវបានអាមេរិកអឺរ៉ុបនិងទូគីចុះឈ្មោះក្នុងបញ្ជីក្រុមអង្គការភេរវកម្មរួចទៅហើយ ក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់ក្រុមនេះបានរត់គេចពីការចាប់ខ្លួនយកតំបន់ភ្នំនៅភាគអាគ្នេយ៍នៃប្រទេសទូគីនិងតំបន់ភាគខាងជើងនៃប្រទេសអ៊ីរ៉ាក់ធ្វើជាកន្លែងលាក់ខ្លួនខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ លោកកសៃនាងកញ្ញាលោកអ្នកកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបយោនីតិផ្សាយបន្តនេះគឺជានីតិហេតុការណ៍សំខាន់រៀបចំជូនដោយខាត់សុធីស្ដីពីព្យុះនយោបាយជះកំសួលដល់អាជីពអ្នកវិភាគបន្ទាប់មកគឺជានីតិវិភាគព្រឹត្តិការណ៍កម្ពុជារៀបចំជូននឹងគុណសម្បូរស្ដីពីវាសនានយោរដ្ឋមន្ត្រីរបស់លោកសំរងស៊ីកាន់តែឆ្ងាយដាច់អាល័យនិងនីតិកសិកម្មរៀបចំជូនដោយថាចន្ទីស្ដីពីវិធីសាស្ត្រ
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ កម្ពុជានយោបាយនៅកម្ពុជាកំពុងពុះកញ្ជ្រោលឡើងកម្ដៅជាបន្តបន្ទាប់ជាធម្មតាទៅហើយក្នុងកលៈទេសៈតានតឹងមេក្រូរបស់អ្នកសារព័ត៌មានគឺជាឧបករណ៍ស្រង់សម្ដីគំនិតការយល់ឃើញរបស់អ្នកវិភាគទៅផ្សព្វផ្សាយជូនសាធារណជនក្នុងបំណងផ្ដល់ព័ត៌មានផ្ដល់ជាគំនិតជូនជាយោបល់ ក៏ប៉ុន្តែប្រសិនការបញ្ចេញយោបល់នោះប៉ះពាល់ដល់ភាគីនយោបាយណាមួយជាពិសេសជាអ្វីដែលអ្នកនយោបាយយល់ថាធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះឬក៏ប្រជាប្រិយភាពអ្នកវិភាគក៏ប្រឈមនឹងការប្រឹងប្រដល់ឬរហូតត្រូវជាប់ពន្ធនាគារក៏មានចំណុចនេះអាចនិយាយបានថាភាពស្រពិចស្រពិលរវាងសិទ្ធិបញ្ចេញមតិនិងការបរិហាកេគឺជាដើមចមបង្កវិវាទដល់អ្នកនយោបាយនិងអ្នកវិភាគសូមស្ដាប់សេចក្តីរាយការណ៍របស់ខាត់សុធី មួយរយៈចុងក្រោយនេះព្យុះនយោបាយបានជះកំសួលរៀលដាលដល់អ្នកវិភាកអ្នកវិភាកជាតួអង្គមួយដែលអ្នកសារព័ត៌មាននាំគ្នាសម្ភាសដើម្បីបញ្ចេញគំនិតយោបល់ទស្សនៈព្រោះបុគ្គលវិភាកត្រូវបានគេចាត់ទុកថាជាតួអង្គកណ្ដាលឬជាអ្នកតាមដានស្ថានភាពមិនស្ថិតក្រោមនិន្នាការនយោបាយក៏ប៉ុន្តែជាមិនផុតឡើយវិវាទរវាងអ្នកនយោបាយនិងអ្នកវិភាក នៅកម្ពុជាជារឿយៗអ្នកវិភាគត្រូវបានគេចោទប្រកាន់ឬឈានដល់ការប្តឹងផ្តល់ពីអ្នកនយោបាយនៅពេលការវិភាគនោះត្រូវបានអ្នកនយោបាយយល់ថាហួសព្រំដែនឈានដល់ការបរិហាកេបទបរិហាកេដែលរដ្ឋាភិបាលកម្ពុជាកំណត់ជាបទល្មើសព្រំប្រទានយ៉ាងណាមិញបញ្ញត្តិបរិហាកេនេះត្រូវបានគេមើលឃើញថាជាឧបករណ៍បង្ក្រាបលើសេរីភាពនិយាយស្តីប្រៀបបាននឹងការរារាំងដល់សិទ្ធិបញ្ចេញមតិនៅកម្ពុជាធ្វើឲ្យសិទ្ធិនេះស្ថិតក្រោមការគំរាមកំហ
ជាការកត់សម្គាល់ការវិភាគរបស់អ្នកវិភាគខ្លះបានបង្កជាការថ្នាំងថ្នាក់ដល់អ្នកនយោបាយ ជាការឆ្លើយតបអ្នកនយោបាយបានជ្រើសរើសយកការព្រមានការគម្រាមឬការប្តឹងផ្តល់តែម្តងតាមរយៈការចោទពីបទបរិហាកេកន្លងទៅលោកមាសនីអ្នកវិភាគនយោបាយនិងជាអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាត្រូវបានទទួលរងនៅប្រតិកម្មយ៉ាងចាស់ដៃពីលោកហ៊ុនសែនដោយគ្រាន់តែលោកថ្លែងប្រាប់កាសែត លោកហ៊ុនសែនបានហៅលោកមាសនីថាជាបណ្ឌិតគ្មានដឹងខ្យល់អីនិងជ្រើមនៅអ្វីដែលគេហៅថាបណ្ឌិតផុតពីលោកមាសនីស្រាប់តែមកដល់លោកកឹមសុខដែលជាអ្នកវិភាគជើងថ្មីវ័យក្មេងដែលគេតែងតែហៅថាបណ្ឌិតកែមលីទី2បានធ្លាក់ក្នុងបណ្ដឹងរបស់លោកហ៊ុនសែនរហូតធ្វើឲ្យលោកហ៊ុនសែនបញ្ជាឲ្យនគរបាលតាមឃ្លាំមើលគ្រប់ពេលវេលាលោកហ៊ុនសែនបានទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារនិងប្រកាសថានឹងអាចជាប់គុកពីឆ
រៈលោកសុកទូចនិងអ្នកវិភាគមួយចំនួនទៀតក៏ត្រូវបានទទួលរងនៅប្រតិកម្មពីលោកនាយករដ្ឋមន្ត្រីហើយខ្លះក៏ត្រូវប្តឹងពីបទបរិហាកេរ្តិ៍ដែរក្នុងនោះលោកអ៊ូវិរៈបានរងនៅបណ្តឹងពីលោកសុកអេសានមន្ត្រីគណៈបកប្រជាជនកម្ពុជាស្ថិតក្នុងស្ថានភាពបែបនេះលោកគុលបញ្ញានាយកប្រតិបត្តិអង្គការ Khmer បានបញ្ចេញទស្សនៈថានៅប្រទេសប្រជាធិបតេយ្យសេរីនិងនីតិរដ្ឋអ្នកនយោបាយពិសេសអ្នកដឹកនាំអំណាចនយោបាយរបស់រដ្ឋាភិបាលឬជាគណៈបកនយោបាយមិនប្តឹងប្រជាពលរដ្ឋពីបទបរិហាកេរ្តិ៍តាក់ទងនឹងការចោទប្រកាន់ឬក្រាន់តែទិទៀននយោបាយជាមួយនឹងការទារសំណងជាលុយកាក់ដ៏សម្បើមហួសហេតុដូចនេះទេលោកថាអ្នកនយោបាយជាបុគ្គលសាធារណៈឬជានីតិបុគ្គលស្វែងរកកេរ្តិ៍ឈ្មោះដើម្បីចំណេញនយោបាយការខូចកេរ្តិ៍ឈ្មោះរបស់អ្នកនយោបាយឬគណៈបកនយោបាយគឺត្រឹមតែជាតម្លៃប្រជាប្រិយខាងនយោបាយប៉ុណ្ណោះប៉ុន្តែមិនមែនជាលុយកាក់ឡើយលោកគុលបញ្ញាថាករណីបែបនេះมันមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់នឹងការប្រើប្រព័ន្ធយុត្តិធម៌ទេដែលអ្នកដឹកនាំអំណាចនយោបាយជាដើមមិនដឹងប្តឹងប្រជាពលរដ្ឋហើយក៏បញ្ជាឲ្យអាជ្ញាធរដាក់សម្ពាធឃាត់អ្នកចុងចោតដែលនេះជាទំនាស់ផលប្រយោជន៍នៃការប្រើអំណាចនិងប៉ះពាល់ដល់ឯករាជ្យរបស់ប្រព័ន្ធយុត្តិធម៌លោកសុកទូចដែលពីមុនជាអ្នកវិភាគដ៏លេចធ្លោមួយរូបដែរនោះតែរយៈកាលចុងក្រោយលោកហាក់កិច្ចផុតពីសម្ពាធព្រោះការវិភាគប្រឆាំងរដ្ឋាភិបាលបានលើកឡើងថាកាលណាវិភាគគ្មានមូលដ្ឋានដល់គេប្តឹងទៅថាគេបំបិតមាត់ថាគេគំរាមយើងដើរជាមរាយគេហើយយើងដើរទៅដាក់បន្ទុកគេហើយដល់ពេលគេប្តឹងលោកថាគេបំបិតមាត់អានោះវាអត់ទៅនៅប្រទេសណាក៏ដោយមិនអាចទៅយើងទៅចេះថាចោតពីទីនេះគេយកផ្លូវច្បាប់មកដាក់ថាមានប្រជាធិបតេយ្យប្រជាធិបតេយ្យណែឯងទៅដកសក់គេទៅដកសក់ឯងវិញបើមិនជាណែឯងគ្មានផ្លូវណាមួយដែលភាពរងមនៅក្នុងដំណើរការដែលរកផោះខាងមកបញ្ជាក់អញ្ចឹងវាអត់អាចមិនប្រជាធិបតេយ្យដែរតែបោកអក្រាតគេណាបោកអក្រាតនោះគឺត្រូវមានមូលដ្ឋានអំណះអំណាងមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យគណៈបកកាន់អំណាចលោកសុកអេសានបានចំអកដល់ក្រុមអ្នកវិភាគថាអ្នកប្រកបរបរអ្នកវិភាគទាំងនោះនិយាយមានខ្លឹមសារមិនឯករាជ្យទាល់តែសោះការវិភាគរបស់ពួកគេគ្មានអ្វីក្រៅពីមូលបង្កាច់និយាយតែដៀលរិះគន់ទិទៀនមិនស្ថាបនាដាក់កំហុសលើគណៈបកកាន់អំណាចនិងរដ្ឋាភិបាលតែប៉ុណ្ណោះដោយឡែកកាលពីថ្ងៃទី13កុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្រែកកំហុសថាកុំអ្នកឯងអាងអ្នកវិភាគតែវិភាគប៉ះគឺដាក់ហើយអត់មានទុកទេសរុបមកវិញអ្នកនយោបាយនិងអ្នកវិភាគប្រកាសជាមិនមានផ្លូវរួមគ្នាបានទេប្រសិនបើការកំណត់រវាងសិទ្ធិបញ្ចេញមតិនិងការបរិហាកេរ្តិ៍មិនទាន់បែងចែកឲ្យបានដាច់ស្រេចមានន័យថាគួរមានការកំណត់ការអនុវត្តនៃច្បាប់បរិហាកេរ្តិ៍ឬគួរធ្វើវិសោធនកម្មក្រមព្រហ្មទណ្ឌដើម្បីបកស្រាយឲ្យច្បាស់នៅពាក្យបច្ចេកទេសដែលនៅមានភាពស្រពិចស្រពិលនេះតើអ្វីទៅជាសេរីភាពបញ្ចេញមតិអ្វីទៅជាការបរិហាកេរ្តិ៍បើសិនជាអ្នកវិភាគនយោបាយត្រូវអ្នកនយោបាយប្តឹងព្រោះតែការវិភាគតើសំឡេងអ្នកវិភាគអាចនឹងបាត់ពីប្រព័ន្ធផ្សព្វផ្សាយនៅមុនការបោះឆ្នោតខាងមុខនេះដែរឬទេលោកអ្នកនាងអ្នកស្ដាប់អំបញ្ញមិញនេះគឺជាសេចក្តីរាយការណ៍របស់សັດខាត់សុធីនៅក្នុងនីតិហេតុការណ៍សំខាន់លើកឡើងអំពីព្យុះនយោបាយជះកំសួលដល់អាជីពអ្នកវិភាគនីតិវិភាគព្រឹត្តិការណ៍កម្ពុជា
ិតណាស់អ្នកគមត្រគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងបានរំពឹងទុកនៅជ័យជំនះសម្រាប់បកខ្លួននេះអាណត្តិក្រោយព្រោះតែលទ្ធផលគៀកកាត់កាលពីការបោះឆ្នោតឆ្នាំ2013ការសង្ឃឹមចង់ផ្លាស់ប្ដូរប្ដូរលោកសំរៀងស៊ីជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសវិញម្ដងមកដល់ម៉ោងនេះស្ថានភាពនយោបាយប្រែប្រួលមិនឈប់ឈរទាំងអ្នកគមត្រនិងលោកសំរៀងស៊ីខ្លួនឯងផ្ទាល់ក៏ពិបាកក្នុងការប៉ាន់ស្មាននិងវិដំឡៃជាពិសេសក្នុងកលតិសៈជាជននិរទេសខ្លួននៅក្រៅប្រទេសជាប់ឈ្មោះជាទណ្ឌិតនិងការបិទផ្លូវមិនឲ្យចូលមកទឹកដីកំណើតរបស់ខ្លួនវិញលោកសំរៀងស៊ីត្រូវបានគេមើលឃើញថាវាសនាជានាយករដ្ឋមន្ត្រីកាន់តែមិនអាចកើតឡើងនិងជាក្តីសុបិនមួយក្តារចុងក្រោយនេះក៏មិនខុសអីពីការបញ្ចប់ជីវិតនយោបាយដូច្នេះតើពិតទេដែលលោកសំរៀងស៊ីលែងស្រវាចង់បានតំណែងនាយករដ្ឋមន្ត្រីកម្ពុជាឬនេះគ្រាន់ជាស្ទាយមួយក្នុងយុទ្ធសាស្ត្រវាយបកគូប្រកួតសូមស្ដាប់បទវិភាគរៀបចំជូនដោយគុណសម្បត្តិគណៈបកនយោបាយលោកសំរងស៊ីមានមានអ្វីកើតឡើងគ្រោះជាតិដែលកំពុងតែនិរទេសខ្លួននៅឯក្រៅប្រទេសគិតពីនីការចាប់ខ្លួននោះគឺជាអ្នកនយោបាយមួយរូបដ៏មានប្រជាប្រិយភាពបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាលោកសំរងស៊ីជាកូនប្រុសរបស់លោកសំសេរីដែលធ្លាប់បានធ្វើជារដ្ឋមន្ត្រីក្រសួងអប់រំផែនការនិងឥណទានហិរញ្ញវត្ថុមុនពេលដែលលោកត្រូវបានទទួលតំណែងជានាយករដ្ឋមន្ត្រីស្ដីទីនៅក្នុងរដ្ឋកាលដឹកនាំដោយសម្ដេចនរោត្តមសីហនុក្នុងទសវត្សរ៍ឆ្នាំ1950ចាប់ពីឆ្នាំ1992មកលោកសំរងស៊ីបានប្រឡូកក្នុងឆាកនយោបាយកម្ពុជាដែលកាលនោះលោកជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សហ៊ុនស៊ិនប៉ិចក្រោយមកទៀតនៅខែវិច្ឆិកាឆ្នាំ1995លោកសំរងស៊ីបានបង្កើតគណៈបកនយោបាយមួយដោយខ្លួនឯងដែលមានឈ្មោះថាគណៈបកជាតិខ្មែរក្រោយមកទៀតដូរឈ្មោះជាគណៈបកសំរងស៊ីជាការកត់សម្គាល់ពីមួយអាណត្តិទៅមួយអាណត្តិគណៈបកសំរងស៊ីបានកាន់អាសនៈជាបន្តបន្ទាប់នៅក្នុងរដ្ឋសភាតាំងពីនិតិកាលទី1រហូតដល់និតិកាលទី5ហើយនៅពេលបច្ចុប្បន្ននេះគណៈបកសង្គ្រោះជាតិកើតចេញពីការរួបរមគ្នាពីគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សទទួលបានអាសនៈសភាចំនួន55នៅក្នុងពេលវេលានោះលោកសំរងស៊ីស្ទើរតែមានឱកាសក្លាយជានាយករដ្ឋមន្ត្រីកម្ពុជាទៅហើយដោយសារតែការកើនឡើងចំនួនអាសនៈក្រោយពីគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនបានធ្លាក់22អាសនៈលោកសំរងស៊ីកន្លងមកធ្លាប់បានសរសេរអួតពីការកើនឡើងចំនួនអាសនៈរបស់ខ្លួនលោកថាគណៈបកសង្គ្រោះជាតិនឹងបន្តកើនឡើងអាសនៈបន្ថែមទៀតដែលអាចឈ្នះឆ្នោតឈានទៅដល់ដឹកនាំប្រទេសតែម្នាក់ឯងនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខនេះបើតាមលោកសំរងស៊ីបានលើកឡើងថាចំពោះអាណត្តិសភាទី6ឆ្នាំ2018ដល់ឆ្នាំ2023បើកោជោបមានយុទ្ធធម៌ជាងមុនយើងអាចរំពឹងថាគណៈបកសង្គ្រោះជាតិអាចបានអាសនៈបន្ថែមដើម្បីផ្លាស់ប្ដូរបែបប្រជាធិបតេយ្យជាអ្វីដែលលោកគិតថាជាបំណងដែលពលរដ្ឋចង់បានចង់បញ្ចង់ភាពជោគជ័យរបស់លោកសំរងស៊ីបានធ្វើឲ្យលោកហ៊ុនសែនបានចាត់ទុកលោកសំរងស៊ីជាគូប្រកួតនយោបាយមួយរូបឆាកនយោបាយរបស់អ្នកនយោបាយខ្មែរពេលនេះនឹងក្លាយជាសមរភូមិដ៏ក្តៅគគុកមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ឈានមកដល់ជាក់ស្ដែងមុនការបោះឆ្នោតឃុំសង្កាត់មកដល់កម្ដៅនយោបាយកាន់តែឡើងបន្តបន្ទាប់កម្ដៅមិនអង្សានេះបណ្ដាលឲ្យលោកសំរងស៊ីឈានរហូតទៅដល់លាលែងពីតំណែងថែមទៀតអ្នកខ្លះយល់ថាលោកសំរងស៊ីឈប់ធ្វើនយោបាយប៉ុន្តែអ្នកខ្លះទៀតថាការលាលែងនេះជាយុទ្ធសាស្ត្រដ៏ថ្មីមួយរបស់គណបកប្រឆាំងមិនមែនមានន័យថាលោកសំរងស៊ីបញ្ចប់មហិច្ឆតាដែលចង់ដឹកនាំប្រទេសទេផ្ទុយទៅវិញអាចជាការដាក់យុទ្ធសាស្ត្រប្រថុយប្រឋានរបស់លោកមួយចានគោកមួយចានទឹកដើម្បីទប់ទល់នឹងដៃគូរបស់ខ្លួននិងដើម្បីការពារគណបកសង្គ្រោះជាតិមិនឲ្យរលាយមុនច្បាប់ហាមិនឲ្យទាន់ដិតមានសិទ្ធិធ្វើនយោបាយឬជាប្រធានគណបកចូលជាធរមានលើពីនេះលោកក៏កាន់តែមានប្រជាប្រិយភាពបន្ថែមទៀតតាមរយៈនយោបាយបោះបង់ដើម្បីផលប្រយោជន៍រួមហើយបង្ហាញពីការមិនក្រាញអំណាចជាដើមដូច្នេះយុទ្ធសាស្ត្រនេះប្រហែលធ្លាក់មកលើគូប្រកួតរបស់លោកវិញមានន័យថារាល់គម្រោងដែលចង់រំលាយគណបកសង្គ្រោះជាតិនឹងត្រូវរលាយហើយត្រូវផ្លាស់ប្ដូរយុទ្ធសាស្ត្រថ្មីចំណែកឯលោកសំរងស៊ីវិញអាចនិយាយបានថាជាយុទ្ធសាស្ត្រប្រថុយប្រឋានរបស់លោក
នេះជាលទ្ធផលបន្ទាប់ពីលោកបានវិប្រហាច្រើនជាងការផ្ដល់ដំណោះស្រាយស្របពេលដែលគូប្រកួតរបស់លោកកំពុងតែមានអំណាចក្នុងដៃសរុបមកវិញបើលោកសំរងស៊ីនៅតែបន្តនយោបាយបែបនេះច្បាស់ណាស់ហើយថានឹងមិនអាចក្លាយជានាយករដ្ឋមន្ត្រីបានទេពីព្រោះបច្ចុប្បន្នគូប្រកួតរបស់លោកកំពុងតែប្រឹងប្រែងកសាងប្រជាប្រិយភាពរបស់ខ្លួនឡើងវិញក្នុងកលតិស័កជាជននៃរទេសខ្លួននៅក្រៅប្រទេសឈ្មោះជាតន់ដិតនិងបិទផ្លូវមិនឲ្យចូលស្រុកកំណើតរបស់ខ្លួនវិញលោកសំរងស៊ីត្រូវបានគេមើលឃើញថាវាសនាជានាយករដ្ឋមន្ត្រីកាន់តែមិនអាចកើតឡើងមួយក្តារចុងក្រោយនេះក៏មិនខុសពីបញ្ចប់ជីវិតនយោបាយរបស់លោកផងដែរប៉ុន្តែនយោបាយគ្មាននរណាម្នាក់អាចស្មានត្រូវនោះឡើយឈប់ហើយលែងវិញក៏គ្មានអ្វីចម្លែកនោះទេមានន័យថាអ្នកនយោបាយសំរងស៊ីកាន់តែឃ្លាតឆ្ងាយពីតំណែងនាយករដ្ឋមន្ត្រីប៉ុន្តែមិនមែនមានន័យថាលោកឈប់ធ្វើឬមិនធ្វើជាអ្នកនយោបាយរហូតនោះឡើយសិកម្មបច្ចុប្បន្នមានប្រជាកសិករមួយចំនួនបានប្រើប្រាស់នៅថ្នាំគីមីដើម្បីបាញ់សម្លាប់សត្វល្អិតបំផ្លាញដំណាំហើយការដែលប្រើប្រាស់ប្រភេទថ្នាំគីមីនេះពិតជាងាយស្រួលសំទោសពិតជាងាយបានផលមែនក៏ប៉ុន្តែវាជាកត្តាមួយនាំឲ្យប៉ះពាល់ដល់សុខភាពទៅវិញដូចនេះនៅថ្ងៃនេះគឺថាចន្ទធីបានជួបសម្ភាសជាមួយអ្នកជំនាញកសិកម្មមួយរូបហើយចន្ទធីបានសួរនាំជាច្រើនពីវិធីសាស្ត្រនៃការធ្វើថ្នាំពុលធម្មជាតិដើម្បីកម្ចាត់សត្វល្អិតបំផ្លាញដំណាំហើយប្រភេទថ្នាំពុលធម្មជាតិនេះវាមិនគ្រាន់តែអាចចាប់សត្វល្អិតបាននោះទេគឺថែមទាំងជាជីសម្រាប់ដំណាំផងដែរចង់ដឹងកាន់តែច្បាស់អំពីរបៀបនៃការផលិតនិងរបៀបប្រើប្រាស់ថាមានលក្ខណៈបែបណាអំពីថ្នាំពុលធម្មជាតិនេះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងថាចន្ទធីនិងអ្នកជំនាញកសិកម្មជំរាបសួរលោកសឺបូណាចា៎បាទជំរាបសួរចា៎សូមជំរាបផងដែរថាលោកសឺបូណាគឺជាអ្នកជំនាញបច្ចេកទេសខាងផ្នែកកសិកម្មធម្មជាតិឬកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមីបច្ចុប្បន្នលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN និងជាទីប្រឹក្សាបច្ចេកទេសក្រុមហ៊ុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាសូមជម្រាបផងដែរថាមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN មានទីតាំងស្ថិតនៅភូមិតកុចឃុំស្រងាយស្រុកពេជ្រឆរខេត្តកំពង់ចាមលោកសិបណ្ណាអាចជម្រាបបានទេតើថ្នាំពុលធម្មជាតិដែរសម្រាប់បំពុលសត្វល្អិតដែលបំផ្លាញដំណាំហ្នឹងគឺមានធៀបផ្សំអ្វីខ្លះដែរទៅចា៎បាទតាក់ទងជាមួយនឹងរុក្ខជាតិដែលយើងយកមកធ្វើថ្នាំពុលហ្នឹងគឺជាច្រើនជាប្រភេទរុក្ខជាតិដែលវាមានក្លិនឈួលដូចជាខ្ទឹមសម្ទេសម្ដងញ៉ៃហើយរុក្ខជាតិស្រស់វិញមានស្បៃរឿងមានស្លឹកស្ដៅឬក៏ក្រពស្ដៅផ្លែស្ដៅឯទីដើមហ្នឹងវត្ថុធាតុដើមទាំងអស់ហ្នឹងយើងអាចជិះមកធ្វើជាវត្ថុធាតុដើមសម្រាប់ថ្នាំសម្រាប់ទៅឲ្យផងការពារជំងឺផងហ្នឹងអញ្ចឹងតើវាមានអត្ថប្រយោជន៍អ្វីខ្លះទៅចំពោះដំណាំរបស់ប្រជាកសិករដែរទៅចា៎ទី1អត្ថប្រយោជន៍របស់វាហ្នឹងគឺយើងបានថ្នាំពុលហ្នឹងគឺវាមានសំខាន់ទៀតគេហៅថាថ្នាំពុលធម្មជាតិហ្នឹងសម្រាប់ការពារសម្រាប់សម្លាប់ហើយនឹងសម្រាប់បណ្ដឹងអញ្ចឹងណាហើយថ្នាំដែលការពារនៅពេលដែលយើងប្រើទៅគឺវាมันមានសត្វល្អិតមកស៊ីដំណាំយើងទេហើយមួយទៀតពេលដែលគេកើតថោយហ្នឹងគឺវាមានថ្នាំខ្លះបាញ់ទៅអត់ខ្លាប់ទេតែវាចេញអាហ្នឹងគេហៅថាថ្នាំរបៀបបដិញហើយថ្នាំផ្សេងទៀតអាហ្នឹងគឺថ្នាំសម្លាប់អាហ្នឹងបាញ់ទៅគឺវាងាប់អស់តែម្ដងចា៎បាទហើយអត្ថប្រយោជន៍ថ្នាំពុលធម្មជាតិហ្នឹងគឺវាមានអត្ថប្រយោជន៍ជាថ្នាំនឹងផងហើយវាក៏ជាជីសរីរាង្គមួយយ៉ាងដែលអាចជួយដល់ដំណាំបានដែរបាទចា៎សូមលោកជួយជម្រាបតកតងទៅនឹងរបៀបធ្វើថ្នាំបំពុលសត្វល្អិតបានទេថាតើគេគួរតែធ្វើវាដូចខ្លះទៅចា៎បាទតកតងបច្ចេកទេសក្នុងការផលិតថ្នាំពុលធម្មជាតិនេះខ្ញុំលើកជាឧទាហរណ៍ជារូបមន្តតែម្ដងគឺប្រើព្រះខ្ទឹមសកន្លោខ្ញីមួយកន្លោដេងមួយកន្លោហើយនឹងម្ទេសមួយកន្លោយ៉ាងទៅហើយនឹងទឹកនោមគោហ្នឹងយើង10លីត្រហើយវត្ថុធាតុដើមខាងលើហ្នឹងគឺយើងត្រូវបុកឬក៏ហាន់វាឲ្យល្អិតទៅជាបំណែកតូចតូចហើយបើ
vật thô thiệt đào na để thử bọc nắng cứ dùng bọc về mọt thôi dùng giờ tôi đã thèm nơi nông tự nồm cô nắng thấy bạn man này vật thô thiệt đào này trong chùm riệp hàng lừa mà nắng cứ dùng thử lý chùm môi nằm tất xam sập lý tiệt chẳng tự nồm cô đọc lít thói lý chùm môi nằm tất đã thèm chùm môi nằm tất nắng xam sập lý nắng trăm tốt rồi dạ phêl mà sắp ở đà dương thèm mà sắp ở đà hói cứ dương a chùm rọt về giờ máu hói nơi khăn ông ca pra nâng cứ dương giờ về lại ban chất khăn nam nâng hói cứ dương giờ chất khăn nam nâng mà lết lia chùm mùi nâng sật nâng bọc lì tiệt nhấn bà lia chùm mùi nâng sật bọc lì tháo dương banh từ lơ đà nam đà từ tù rông ca bóng plan như cô ai banh ca phía bàn khăn nam nâng hói มันธาตุสัตว์ละเอ๊ะทนายนั่นคือจีประเภทจีพ้องเขาวิจุยกาปีบานเด็ดประชันจีทนายยังตอนมีการเตะยังเผอทนายนั่นก็คือยังอาจกาปีมันเอาเมียนสัตว์ละมาเมียนจึงยังไอการลางเรือทนายยังไอเฟลเปลี่ยได้ยังบังนั่นคือยังอาจบังหนึ่งมองใบเราเตี๋ยตัวเปรตก็ยังบังได้สัตว์ละเดียมันยังตื่นจกเตะเปรตนั่งหายยิบใช้คือมีจบไปยกพายังไปรัสเซียจังยังบังทนายนั่นคือยืนตอนอนุสาห์เอาไว้กอดพระนักเตือนมองใบไอ้สีดำจังจังจังปูกาปลาปลาเป็นตลกไอ้บรรทายมาในทางยืนกูปลาปลาตะลือปลาปลาดึงเด็ดได้เต้จ้าจังปูทนายสำหรับสัตว์นี้จ้าจะต้องงาปลาปลานั่นคือยืนบังเวียจิตูเต้คือมาสัปดาปีดงนำสมัยทนายโปรทอมเกียรติปูไอ้วิอัดปักปอเราสกปรกเองบ่าการเปิดพระที่มุ้ยยืนถึงยืนถึงดังที่กลุ่มรัฐลี้แต่ยืนบานตัดนำมาหอยนั่งมาเล็ดยืนลี้จมูกนั่งดอกปีจังเจอหอยยืนบานมาเลยแต่คือบานมาเลยสลักจังบานมาเลยสลักระยะไปมาสับประดานั่งคือยืนบานปีดองจังหอยบานเนื้อไปหมอกใบการเปิดแฟงเมียนได้ตอนนั้นบ่าบานเนื้อไปหมอกใบรัสเซียบ่จับไปมองใบเจอละหดดอกไงมนไงเลยนั่นคือบานบานนะหายเบอร์โดยเฉพาะปุ๋ยเดือนหายถักยงได้ไปซีถ้วยจะนำซีสักนำเปียกนั่งอันนั้นยังอาจบานเปียกบานนำหนึ่งป่ะลูกเสือบรรณาประสันบาจะมีนบองพระองค์กระโดดเจียประเจี๊ยกาสกอได้กอดจองดังปีระเบียบในการทัวร์จีเสรีเรียงกระโดดเจียปีระเบียบในการดำดำน้ำกาสกรรมเซ็งเซ็งแต่ปุ๋ยกอดอาจตำแหน่งตำนองตะลุกตามมาอย่าไว้ได้ใจบ่าปีกีกาสิโกยืงกอดอาเจตองหมอกช่อมตามระยะเลยโซนดอกปีปมบุญโซนไว้บุญการเปิลหรือก็โซนการกมวยกมเปิลรอยมาป้อนหรือก็โซนการกดการบุญบุญไปไว้ห้าปมวยบ่าจะเอาคนชนะเดลุกโซบนาได้บานจำนายเปย์เลียประดอกการสมเพียดอกวิชุบโยนครั้งในตีกาสกรรมในทางนี้เอาคนจำเรียบเลี้ยโลกจ้ะบ่าจำเรียบเลี้ยโลกในนี้เนี่ยสตาร์บัมบันเมนิกิจิกัดสัมเพียรเวียงทาจันที่ในเนี่ยจิมนิงกสิกรรมเลือกลางอัมพีวิธีสร้างในกาเฟอร์ธนามโพลส์สำหรับสัตว์อัดได้บัมพลายดำนำลงในอาชีพปีปอดเมนกรุ๊ปประตกาวัดสัมเพียวัดวิเพียหนึ่งเนตีสำคัญสำคัญจิจารันติตามบริจาควิชูวิโยเอฟเอ็มมร้อยปรามจอยปรามเมกะเฮิร์ตสายเจนปิริกิตินีพนมปิงมร้อยปีจอยปรามเมกะเฮิร์ตไข่เปรเซอนุแปดประมาณเมกะเฮิร์ตไข่บัตดับบองหนึ่งไข่ซีมเรียบหนึ่งท่ามระยะเกฮัตตมปอ www.vayofm.com ลูกเนี่ยสตาร์บัมหนึ่งบัดบรรจับการวิธีสายปอดมีระยะเป็นมวยเมาส์เนี่ยทั้งไงตรงนี้นิคมส้มสังขัยจูนปอดมีสำคัญสำคัญหลังวิ่งลูกนายกรัฐมนตรีฮุนไซน์มันสนาตือตีพนักงานองค์การสหประชาชาติได้กำปองปฏิบัติการในกัมพูชีส้มทเวสกามาเพียบสอบตามฉบับกัมพูชีหนึ่งสอบตามท่อมนุษย์ในองค์การสหประชาชาติลูกนายกรัฐมนตรีกับบานสนาเอาพนักงานองค์การสหประชาชาติอย่างอ้อบรรทัดทเวกาจิมูสถาบันระบบกัมพูชีจีเจคเนียจีเวียงการดับซาปอดมิ้นได้มีประพบฉบับลัวตามการสังเกตเอาตายกลายเปลบอชนาทมวยทั้งไงโปลคือเนเปลมันต้นประกาศรัฐพอลตายตายลื้อเนเปียจะจามอารามท้าเตือนติงองก็มีเก่งจอบหรือก่อไตรเงียดดำใบเตรียมตกเปียจะจามอารามนี้บ้านบังกอเอาจุบจนเมียนกาเพย์คลาสหนึ่งปรุยบารอมอย่างคลั่งนี้จิการหลึกล้างระบอบจุบจนนักนงกัจสันตเนียสได้ปีซอนเตสก์สำหรับจุบจนขนงกาจูร่วมกาบอชนาทกรมประชาคมสังกัดนำปีปอนดับรำปีเนทั้งไงตีดับรำมวยกลมแผ่นนี้
នាយកអំពីរដ្ឋសភារដ្ឋសភាបានសម្រេចនិងបើកកិច្ចប្រជុំពេញអង្គវិសាមញ្ញមួយនៅថ្ងៃទី20ខែកុម្ភៈដើម្បីអនុម័តលើសេចក្តីស្នើសន្និសីទកម្មច្បាប់ស្តីពីគណៈបកនយោបាយហើយការសម្រេចនេះគឺបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី15កុម្ភៈម្សិលមិញដោយពិភាក្សាអំពីរបៀបវារៈខាងលើនេះនេះបាទតាមការអះអាងពីលោកឈឿងវុនអ្នកនាំពាក្យរដ្ឋសភា សំណើសុំធ្វើវិសាស្ត្រសំណើសុំធ្វើវិសាស្ត្រកម្មលើច្បាប់ស្តីពីគណៈបកនយោបាយបានបញ្ជូនដល់អគ្គលេខាធិការដ្ឋានរដ្ឋសភាកាលពីថ្ងៃទី10កុម្ភៈដោយមានការរៀបចំដោយក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចំនួន60រូបសូមជម្រាបជូនថាច្បាប់ថ្មីនេះនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬក៏ជាទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយឡើយហើយបើទោសធ្ងន់ធ្ងរទៀតនោះអាចឈានដល់ការរំលាយបក នឹងខ្ញុំសូមងាកមកជម្រាបជូនពីការសង្ខេបជូននៅព័ត៌មានអន្តរជាតិវិញម្ដងតាមសន្ធិសញ្ញាគ្រប់គ្រងអាវុធចុះកាលពីឆ្នាំ1987រុស្ស៊ីបានហាមឃាត់រាល់ការធ្វើតេស្តមីស៊ីលរយៈចម្ងាយមធ្យមក៏ប៉ុន្តែរុស្ស៊ីបានដាក់ពង្រាយមីស៊ីលប្រភេទនេះដោយស្ងាត់ស្ងាត់រំលោភលើអ្វីដែលបានព្រមព្រៀងនេះបើតាមសារព័ត៌មានអាមេរិក នៅក្នុងយុទ្ធនាការប្រឆាំងភេរវកម្មដែលធ្វើឡើងទូទាំងប្រទេសកងកម្លាំងទូគីបានឃាត់ខ្លួនមនុស្សជាង800នាក់សង្ស័យថាជាប់ពាក់ព័ន្ធនឹងក្រុមសកម្មប្រយុទ្ធពេលកាការក្រុមនេះត្រូវទូគីចាត់ទុកថាជាក្រុមភេរវករតែងបង្កចលាចលក្នុងប្រទេស លោកអូស្ត្រីនាងកញ្ញាកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO នាថ្ងៃត្រង់ទី16កុម្ភៈនេះបានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានយើងខ្ញុំតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំសូមអធិស្ឋានផងដែររាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនេះនៅពេលនេះខ្ញុំក៏សូមជម្រាបជូនលោកអ្ន
Facebook page VAYO FM Radio. Nơi bên này, vô tầm miền nâng khi chăm ôn sọc lá nâng xạ cà rây nâng khăn ông cao vị thi bộ đầm miền tiếng ớt xôm ở côn nâng xôm chùm điệp lìa.